អូយបានហើយលោកអើយលោកឈប់និយាយហើយមករៀបចំខ្លួនណា ហើយទៅចាំខ្លួនទៅណា ចុះឃើញនិយាយគ្នាយប់មិញហើយតើអីថាស្អែកហ្នឹងលក់ឡានហើយបើលក់បានអីគេសងគេឡើងធនាគារផងម្ចាស់គេមកទាដល់ផ្ទះរាល់ថ្ងៃដល់បោចពីណាសងគេបើលក់ ខែខ្ញុំប្រាប់ទៅតើអីថាឡានហ្នឹងអត់ទុកជីសិនទៅមិនមកប្រម៉ែប្រម៉ូគ្រឿងអលង្ការខ្ញុំហ្នឹងទៅលក់សិនក៏បានដែរគ្រឿងអលង្ការខ្សែដៃខ្សែជើងរបស់ខ្ញុំហ្នឹងលក់ទៅបានជា10000ដែរ ហើយ10000ហ្នឹងសងគេគ្រាន់ដែរនៅបានសល់ឡើងពេញស្តុកខ្ញុំថាបើចង់លក់ដាច់មានតែយកឲ្យមកនៅជាមួយវិញទេហើយយកគាត់មកឡាយជាមួយយើងទៅអញ្ចឹងប្រហែលជាលក់ដាច់វិញហើយ អូយខ្ញុំមិនហ៊ានហ្នឹងណាដោយសារយើងកាលមុនហ្នឹងឯងដាច់ហាងកាលមិនទទួលគាត់ដល់ពេលទៅយកគាត់អញ្ចឹងខ្ញុំខាត់គាត់មិនមកវិញហ្នឹងខ្ញុំខ្មាស់គាត់ ឥឡូវខ្មាស់គេខ្មាស់គាត់យកមួយណានេះខ្ញុំដើរចេញទៅក្រៅសឹកឲ្យយកចង្អេរនេះមកគ្របក្បាលហើយនេះពីពេលជ្រាយពេញហ្នឹងដោយសារតែឪឯងម្នាក់ហ្នឹងចលាចលពេញហ្នឹងគាត់អ្នកចងឥឡូវឲ្យគាត់អ្នកស្រាយទៅ គាត់ហ្នឹងមិនអ្នកចងឯងយើងជាអ្នកចងបើយើងយកគាត់មកនៅតាំងពីថ្ងៃហ្នឹងវាគ្មានរឿងសប្ថ្ងៃហ្នឹងឯងមកពីឯងហ្នឹងខ្ញុំថាយកគាត់មកដែរតែឯងអត់ទេខ្ញុំក៏តាមឯងទៅ ណែកុំមកបន្ទោសខ្ញុំមកតែឯងពេលហ្នឹងស្មើដៃស្មើជើងគ្នាណាអត់មាន100ដាក់ម្នាក់ម្នាក់ចឹងទេខ្ញុំនិយាយលើកចុងក្រោយហើយថាបើចង់ឲ្យការងាររកស៊ីរបស់យើងត្រឡប់មកដូចដើមវិញមានតែយកឲ្យមកនៅជាមួយទេព្រោះឲ្យឥឡូវគាត់មានអត្តពលណា ហើយចុះបើសិនជាគាត់អស់អធិពលអស់ភាពល្បីល្បាញយើងគិតតែម៉េច អារឿងហ្នឹងចាំដោះស្រាយតាមក្រោយទៅសំខាន់ណាឥឡូវនេះយើងធ្វើការទាញប្រយោជន៍ពីគាត់ចឹងហើយសុខចិត្តយកគាត់មកវេទនានៅផ្ទះសិនទៅឲ្យតែការងាររកស៊ីរបស់យើងវាដើរឡើងវិញ ហើយចុះបើយកគាត់មកនៅជាមួយយើងហើយការងាររកស៊ីមិនដូចដើមយើងគិតតែម៉េច បើសិនជាការងាររកស៊ីអត់ដូចដើមមែន នេះពូទឹកចិត្តបន្តិចបន្តួចព្រោះមួយរយៈហ្នឹងពូធ្វើឲ្យពួកខ្ញុំលក់ដាច់ខ្លាំងហើយណាមួយខ្ញុំឃើញមួយរយៈហ្នឹងពូអាសាឈឺអញ្ចឹងក៏ទិញទឹកយិនសិនមកអីហ្នឹងឲ្យពូហ្មងហើយពូយកទុកប្រើណាព្រោះដោយសារតែទឹកយិនសិនមកអីហ្នឹងជួយដល់សុខភាពយើងបានច្រើនណា អូយក្មួយឲ្យក្មួយហួចទិញមកធ្វើស្អីអស់លុយច្រើនងាប់អីនេះទើបតែជូនពូទិញទៅហូបអីមិញសោះហ្នឹងណាហួចសិតដល់លុបបាត់មកទៅទិញរបស់ឯណាប្លែកមកទៀតឯណាក្មួយអញហើយ ប៉ុណ្ណឹងមានប្រហែលពូបើធៀបនឹងអីដែលពូបានជួយពួកខ្ញុំឲ្យលក់ដាច់មួយរយៈហ្នឹងវាខុសគ្នាឆ្ងាយហើយទឹកយិនសិនមកអីហ្នឹងអត់ថ្លៃទេពូមួយកេះហ្នឹងតម្លៃតែ39ដុល្លារទេពូទុកហូបមួយថ្ងៃមកកញ្ចប់ក្រោយបាយពេលល្ងាចទៅវាល្អណាពូល្អសម្រាប់សុខភាពយើងពីចុងជើងដល់ចុងសក់ អីគេជួយដល់បណ្ដឹងផងបងហើយក្មេងដូចខ្ញុំផឹកបានដែរ ហូបបានទាំងចាស់ទាំងក្មេងហ្នឹងទឹកយិនសិនមកអីហ្នឹងវាជួយដល់បញ្ហាកាពះពោះវៀនយើងបានល្អណាហើយជួយសម្រួលដល់ការបត់ជើងធ្វើឲ្យយើងដើរខ្យល់ស្រួលហើយជួយរក្សាជាតិពុលក្នុងរាងកាយយើងបានថែមទៀតហើយមិនត្រឹមតែប៉ុណ្្នឹងទេយើងហូបទៅវាធ្វើឲ្យយើងបាត់ stress ហើយគេងលក់ស្រួលទៀត ខ្ញុំឃើញគេប្រើត្រូវច្រើនណាស់ពូទឹកយន្តសិនម៉ៃអីហ្នឹងណាវាជួយការពារយើងពីជំងឺមហារីកជំងឺបេះដូងនិងជំងឺទឹកនោមផ្អែមទៀតហ៎ អូយបើអញ្ចឹងល្អនេះត្រូវជាមួយពូម៉ាច់ហ្មងពូវាពិបាកដល់រឿងញាត់អញញាត់ជើងតែហ្មងក្មួយ អាហ្នឹងកាន់តែត្រូវម៉ាច់ទៀតទៅពូទឹកយិនសិនមកអីអីហ្នឹងវាជួយសម្រួលដល់សរសៃឈាមយើងឲ្យដើរស្រួលហើយជំនួយដល់បេះដូងកុំឲ្យយើងញាស់ខ្លួនហ្នឹងហើយជួយឲ្យសរសៃសរសៃជើងយើងសន្លាក់សាច់ដុំយើងដំណើរការបានល្អធ្វើឲ្យប្រព័ន្ធភាពស៊ាំក្នុងរាងកាយយើងរឹងមាំល្អហើយជួយឲ្យយើងចងចាំល្អទៀតណាពូនិយាយទៅចំពោះផលិតផលទឹកយិនសិនមកអីហ្នឹងយើងអាចនិយាយបានថាវាជាប្រភេទអាហារបំពន់ដែលជំនួយដល់សុខភាពខ្លាំងជាងគេបំផុតណាពូស្រួលលេបណាពូសាកភាសាមើលមើល មែនតាក្មួយឃើញប្រហើរបស់គេនេះជួលលេបរបស់គេនេះ ក្លិនហ្នឹងក្លិនយិនសិនហ្នឹងហើយពូពូហូបជាប្រចាំណាព្រោះដោយសារតែមួយកេះហ្នឹងវាមាន30កញ្ចប់ហូបបានមួយខែពូហើយបើសិនជាភាសាអស់អីស្រួលហូបទិញគេមាន3ភេទធំធំបើមិនចឹងទេអ្នកក្នុងតាមលេខទូរស័ព្ទទៅទេទៅ100គេឲ្យភ្លាមហ្មងកាន់តែភាសាអាយុកាន់តែវែងណាពូ អូយគ្រាន់ស្ដាប់បើនិយាយពីទឹកយិនសិនហ្នឹងខ្ញុំឡើងងុយដេកនេះព្រោះពេកហ៎តើបងទៅផ្ទះហ្មងហើយខ្ញុំងុយដេកហី អូមិនដឹងស្អីទេនេះមកក្រៅ